តិចអូនឯងស្គាល់គ្នាតាមរយៈណាដែរ អឺនិយាយ ស រួម ង្សារគ្នាមែន ស្គាល់ដំបូងមិននៅជួបគ្នានៅនឹង X2 ហ៎ នឹក X2 X2 នៅក្លឹប រយៈពេលប្រហែលថ្ងៃបានឈានទៅដល់ការដើរលេងមួយគ្នា និយាយរួមស្គាល់គ្នាដំបូងអឺដើរលេងមកម្ដងពីរដងដល់ពេលហើយផ្អាកដើរមួយគ្នាហើយទៅដើរទៀតអញ្ចឹង ពេលរយៈពេលបាត់6 7ថ្ងៃហ្នឹងអូនឯងទៅនៅផ្ទះមិត្តភ័ក្តិឬក៏ទៅរស់នៅមួយគាត់រយៈពេល6 7ថ្ងៃហ្នឹង នៅអស់គ្នានៅផ្ទះស្នាក់ហ្នឹង នៅម៉ាន មានបានជួយជ្រក់ឲ្យមួយគ្នាអត់អូន អឺនៅបានបានដូចជាចូល7ថ្ងៃអីហ្នឹង 7ថ្ងៃយើងនៅរស់នៅក្នុងបន្ទប់ជួលហ្នឹងមួយគ្នា ជួន3នាក់បាទលបួងបាទប្អូនស្រីបាទម្នាក់បាទឡើងផ្ទះសំណាក់បាទនៅផ្លូវ271ផ្ទះសំណាក់បាទដេរវិត អត់គាត់អូអត់វាយបងហ្នឹងអេសាក់សៃរួគាត់រុញចឹង អូរុញឯណោះ បងនេះចាំដៃណែក្តាប់ដៃហ៎ ចង់បានព័ត៌មាន អូយជាប់ណាស់អឺចាំបានព័ត៌មានច្បាស់ណាបងស្រី ចាហាមចង់បានព័ត៌មានច្បាស់ទៅឆែកនៅផ្ទះស្នាក់ហ្នឹង អឺឆៃនៅផ្ទះសំណាក់ពេញ7ថ្ងៃហ្នឹងហ៎អឺ បើផ្ទះស្នាក់ហ្នឹងលុកវីដេអូហ្នឹងទៀតអាហ្នឹងកាន់តែរឿងហើយកាន់ជើងដាក់កាន់ជើងឲ្យអាមួយអាមួយ អត់ទេខ្ញុំអត់ឲ្យទេចង់និយាយថាកខ្លាចជាបាយសំខាន់គឺប្តីខ្ញុំអត់ឲ្យយកខ្ញុំគាត់ឲ្យយកហើយកូនខ្ញុំក៏ខ្ញុំអត់ឲ្យពាក់ព័ន្ធទៀតទេ ថាអ្វីបានអត់ឲ្យខ្ញុំដៃយក អត់ឲ្យពាក់ព័ន្ធអត់ឲ្យយកដើម្បីអីអាកូនហ្នឹងវាអត់ទំនើងអត់វាយខ្ញុំទេ បាទបាទ ប៉ុន្តែបាក់ពួកវាវាទំនើងវាហ៊ានវាយខ្ញុំ អូ ដល់ថ្ងៃទៅមុខទៀតគឺវាហ៊ានវាយកូនខ្ញុំហើយណាមួយមកចោះទៀតហ្នឹងគេនិយាយថាទៀតថាអានឹងវាអត់ចង់ទទួលខុសត្រូវកូនខ្ញុំវារត់គេចណាអាផោហ្នឹងអាផោកូនគាត់ដែលតាក់ទងមួយកូនខ្ញុំហ្នឹងថាឆ្លោះគ្នានឹងកតុកហ្នឹងថាអរេលឺឆ្លោះគ្នាសាមញ្ញលឺឆ្លោះគ្នាតែមីស្រីហ្នឹងវាចុះមកមកបងលុយបងអីអត់មានលុយមានអីហ្នឹងកូននេះរត់យកជៀនយកអីហ្នឹងទៅលក់ទៀតថែមទៀត អូចឹងខាងផង បាទគោរពនាងជម្រាបសួរប្រិយមិត្តបាននឹងបាទនិយមគ្រប់គ្រងរកការផ្សាយផ្ទាល់បាទព្រះអង្គភាសាព័ត៌មានបាទ01 TV អនឡាញក៏ដែរបាទគណៈពេលត្រូវម៉ោង10:50បាទ9នាទីត្រូវថ្ងៃទី30ខែធ្នូឆ្នាំ2025បាទកណិតខ្ញុំទទួលបានតការផ្សាយផ្ទាល់ក៏មានករណីជាផ្អើលដោយបាទយុវជន3នាក់បាទលបួងបាទប្អូនស្រីបាទម្នាក់បាទឡើងផ្ទះសំណាក់បាទនៅផ្លូវ271ផ្ទះសំណាក់បាទដេរវិតបានម្ដាយបាទតាមតនបណ្ដាលឲ្យបាទភ្ញាក់ផ្អើលឮថាខាងបាទយុវជន3នាក់ឮថាបាទវាយទាំងបាទម្ដាយអីឲ្យប្រកបភ្ញាក់ផ្អើលប្រទេសហើយក៏ម្ដាយនឹងនាំបាទកូនចេញពីផ្ទះសំណាក់នឹងទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍បាទបងតវែកបាទឥឡូវក៏នាំបាទកូននឹងមកបាទផ្ទះកើតហេតុនៅផ្ទះបាទបរោះម្នាក់ដែលធ្វើអំពើហិង្សាទៅលើបាទបាទបងស្រីជាម្ដាយប្រវៀងឥឡូវកំពុងកភ្ញាក់ផ្អើលប្រទេសបាទទីតាំងនេះគឺនៅក្នុងភូមិបាទបាទដើមមានដែលនៅបាទស្កាត់បាទច្បាំពើ2បាទខណ្ឌច្បាំពើទីពេញត្បូងឥឡូវបកភ្ញាក់ផ្អើលម្ដងពីយើងបាទថ្ងៃទីទៀតខ្ញុំទៅសាកសួរបាទបងស្រីជាម្ដាយបាទរបស់បងស្រីខាងបាទបងស្រីជាខាងរោងគ្រូហ្នឹងឬគាត់បាទជាមិញថាលងលោមបាទកូនគាត់នឹងបាទលក់ឲ្យវាអវ៉ាន់ដូចជាបាទខ្សែកចិញ្ចៀនអីបាទចាយខ្ទេចទីបាទជក់ធ្វើវាខ្ទេចទីតែម្ដងបាទទីនេះខ្ញុំទៅសាកសួរគាត់ឲ្យដឹងព័ត៌មានលម្អិតបាទបាទប្រមុខជា share បាទម្នាក់មួយផង ចាអត់ទេបន្ទប់ហ្នឹងនៅពីរនាក់ទេប៉ុន្តែអាម្នាក់ហ្នឹងវានៅកតុបជាប់ហ្នឹងវាអ្នកដឹងលឺវាអ្នកអីអ្នកនិយាយអ្នកអីនេះហ្នឹងគ្នាវាហ្នឹង ហើយអាមួយហ្នឹងឲ្យរត់មុនគេហើយវា វាបច្ចេកឲ្យកូនខ្ញុំរត់តែក្មួយខ្ញុំក៏វាប្រាប់ដែរថាឲ្យបច្ចេកឲ្យវារត់ដែរហ្នឹងប៉ិនក្មួយខ្ញុំថាកុំធ្វើអញ្ចឹងតែដោះស្រាយមកគាត់ទៅមីងអាកាទេ ចង់ប្រាប់ឲ្យតែអាមួយ មីងអាកាទេកុំទៅរត់អីហើយតែដោះស្រាយទៅប៉ិននេះវារត់ ប្រាប់ថាចេះ វារត់រត់ឲ្យដូចជាមានការប្រើប្រាស់ហិង្សាទៀត ចាហិង្សាជាមួយខ្ញុំហ្នឹងហើយ វាយត្រូវលេងណាខ្លះបង វាយទៅជង្គង់នេះវា ច្រានដួល ច្រានដួលមក ច្រានដួលបងតែបានថតទៅពេលហ្នឹង វាច្រាននឹងប្រហែលត្រឡប់ហើយឡើងដួលហើយមើលកាមេរ៉ានឹងមានប៉ុន្តែវា អេអូនបងសុំសួរតិចអូនឯងស្គាល់គ្នាតាមរយៈណាដែរ អឺនិយាយរួម សង្សារគ្នាមែន ស្គាល់ដំបូងមិននៅជួបគ្នានៅនឹង X2 ហ៎ នឹក X2 X2 នៅក្លឹប រយៈពេលប្រហែលថ្ងៃបានឈានទៅដល់ការដើរលេងមួយគ្នា និយាយរួមស្គាល់គ្នាដំបូងអឺដើរលេងមកម្ដងពីរដងដល់ពេលហើយផ្អាកដើរមួយគ្នាហើយទៅដើរទៀតអញ្ចឹង ពេលរយៈពេលបាត់6 7ថ្ងៃហ្នឹងអូនឯងទៅនៅផ្ទះមិត្តភ័ក្តិឬក៏ទៅរស់នៅមួយគាត់រយៈពេល6 7ថ្ងៃហ្នឹង នៅអស់គ្នានៅផ្ទះស្នាក់ហ្នឹង នៅម៉ាន មានបានជួយជ្រក់ឲ្យមួយគ្នាអត់អូន អឺនៅបានបានដូចជាចូល7ថ្ងៃអីហ្នឹង 7ថ្ងៃយើងនៅរស់នៅក្នុងបន្ទប់ជួលហ្នឹងមួយគ្នា ចា ហើយមិញមិញតាមការបញ្ជាក់ពីម្ដាយផងប្អូនគាត់ថាដូចជាមានយកចិញ្ចៀនយកកវលយកទៅលក់យកទៅប្រចាំទៀត ហ្នឹងឲ្យយកទៅចាំហ៎ យកទៅប្រចាំហ្នឹងយកទៅយកប្រចាំឲ្យបានលុយយកមកធ្វើ នៅដេកទេសនៈហ្នឹង យកមកយកមកស៊ីចាយនៅហ្នឹង ចៅ ពេលហ្នឹងអូនឯងឆោតយ៉ាងម៉េចបានជាយកព្រមទៅដេកជាមួយនៅទៅទៅនៅបន្ទប់ជាមួយគាត់ សង្សារបង អូ តែយើងគិត សង្ គេ សារអូខេអញ្ចឹងវាស្រឡាញ់គ្នាទៅវិញទៅមកណា ហ្នឹងហើយ អូខេ ហើយរឿងនៅវាមានប្រពន្ធហ្នឹងដំបងក៏គេមានគេប្រាប់ខ្ញុំដែរតែខ្ញុំដឹងថាអត់ទាន់ដឹងឲ្យសួរវាទៅវាថាមានប្រពន្ធឲ្យកូនមួយ អូខាងប្រុសមានប្រពន្ធហើយ វាដាច់ប្រពន្ធវាដាច់ឬក៏នៅគេទេ បាទបាទបាទ ហើយបន្ទាប់ពីការថែតនៅឡែងម្ដុំផ្ទះប៉ុណ្ណឹងហ្នឹងអូនឯងនិងគ្រួសារក៏បានឡើងមកដល់ផ្ទះគាត់នៅផ្ទះបងប្រុសមួយទៀតនៅ បងអត់ការថាចែបងដំបងដំបងនៅលើផ្ទះទាំងអស់គ្នាបងនៅផ្ទះលើផ្ទះទាំងអស់គ្នាហើយអាពួកនៅនៅលើហ្នឹងក៏នៅដឹងតែរឿងទាំងអស់គ្នាដែរនៅនិយាយរួមនៅកັບសោនឹងបន្ទប់នៅនឹងទាំងអស់គ្នានៅជាមួយម៉ែខ្ញុំហើយសង្សារខ្ញុំនៅនឹងទាំងអស់គ្នា សង្សារឈ្មោះអីដែរអូន ថា ថាធ្វើការអីដែរអូន វាឡើងជួយលក់ម៉ែវាអី ជួយលក់អីគេ ម៉ែវាលក់ចំណិត លក់ចំណិតនៅម្ដុំណាដែរអូន លក់នៅច្បារអំពៅ លក់នៅច្បារអំពៅ ហើយបងអាពួកអត់ត្រូវអត់មានពួកវារត់បានតែពេលហើយអាម្ចាស់ផ្ទះជួលទៅ271ហ្នឹងប្រាប់ថាមិននិយាយរឿងនៅក្រោមទៅមិនបាច់និយាយនៅលើទេដល់ពេលនិយាយនៅក្រោមក៏អាមួយអាថាអើអាពួកហ្នឹងក៏វាអត់ទាន់រត់ដែរដល់ពេលអត់ទាន់រត់ហើយដល់ពេលហាពួកហ្នឹងវានិយាយថាវាអាមួយអាដែលឲ្យសង្សារខ្ញុំរត់ហ្នឹងវានិយាយថាចែឯងរត់ទៅឯងនៅក៏អត់រួចខ្លួនដែរហើយពេលអានោះវាភ័យវារត់ដែររត់ទៅទាំងពីរហ្នឹង អូមានអ្នកទៀមណាប់ជារត់ទៀត ចាអាម្ចាស់ទេសនៈហ្នឹងគឺវាលក្ខណៈថាអាហ្នឹងវានៅធ្វើការនៅទេសនៈហ្នឹងតែដល់ពេលឲ្យសួរទេសនៈគាត់ថាអត់ដែលស្គាល់ទេព្រោះវាមិននៅនឹងដែរតែក៏ប៉ិតវាអ្នកជួលទេព្រោះអីវាខ្ញុំអ្នកបងលុយបងអីនៅមួយវាអីដែរហើយគ្រាន់តែពេលវារត់ហើយវានិយាយមួយម៉ែខ្ញុំអីចឹងនិយាយមួយម៉ែខ្ញុំអីហើយវាលក្ខណៈថាវាថាម៉ែប្តឹងអាថាចង់បានលុយពីវាណាណី បងសួរបញ្ជាក់ថាជាក់ក្នុងការគេងរੂឬក៏ជួលបន្ទប់នៅក្នុងផ្ទះប៉ុណ្ណឹងហ្នឹងមួយយប់ប៉ុន្មានដែរ 8រៀល 8រៀលរយៈពេលប៉ុន្មានម៉ោងឬក៏ដល់ភ្លឺ មួយថ្ងៃ មួយថ្ងៃមួយយប់មួយថ្ងៃ ចា រស់នៅក្នុងបន្ទប់ហ្នឹង3នាក់ស្រីមួយប្រុស2 ចាអាប៉ុន្តែអាម្នាក់មកក្រោយហ្នឹងទៅមកឯង សុំមកឯងតែគាត់បានប្រើប្រាស់ហិង្សាវាយទៅលើម៉ាក់អូនឯងហ៎ អាពីរនាក់ហ្នឹងអត់ទេតែបើអាមួយដោះអាវហើយប្រាប់ឲ្យអាពីរនាក់រត់ឲ្យសង្សារខ្ញុំរត់ហ្នឹងអាហ្នឹងវាអ្នកប្រើអំពើហិង្សាលើម៉ែខ្ញុំហើយវាថាម៉ែខ្ញុំហ្នឹងចង់ប្តឹងគេយកលុយតែប៉ិតម៉ែបានចង់ប្តឹងគ្រាន់តែថាឲ្យដោះស្រាយអីអញ្ចឹងណាតែវាពីអ្នកនិយាយហើយដល់ពេលឥឡូវអាពីរនាក់ហ្នឹងក៏វារត់បាត់ដែរពីអ្នកហិង្សាវា ហើយពីរនាក់ដែលរត់ហ្នឹងឈ្មោះអីដែរអូនឯងជួយបញ្ជាក់តិចបានអត់ដែលស្គាល់ ហ្មងហើយលក្ខណៈថាវានៅម្ចាស់ទេសនៈហ្នឹងហើយដល់ពេលខ្ញុំសួរទេសនៈហ្នឹងទេសនៈហ្នឹងគេថាអាមួយហ្នឹងអត់មែនអ្នកធ្វើការនៅទេសនៈហ្នឹងទេតែក៏ប៉ិតអាមួយហ្នឹងវាមកដេកទេតែធៀបប៉ិតវាអ្នកនៅដេកវាអ្នកធ្វើការនៅទេសនៈហ្នឹង អូមើលការគាត់ទៅទៀមណាក់ហ្នឹងណា ហ្នឹងហើយហើយដល់ពេលដំបូងវាដាក់ដើមហេតុវាជ្រួជ្រាទាំងគេឡើងចុះឡើងចុះហើយវាឲ្យគេរត់ហើយចង់ក្រោយវារត់ដែរវាយគេឲ្យរត់តាមក្រោយ ហ្នឹងហើយ ដំបង អរគុណច្រើនបងប្អូនតាមការបញ្ជាក់របស់អាណាព្យាបាល អ្នកដែលអូនថាសង្សារផងអូនហ្នឹងបលួងយ៉ាងម៉េចបានអូនសម្រេចចិត្តថាទៅផ្ទះសម្រាប់ជាមួយគាត់ ដំបូងខ្ញុំពេលហ្នឹងខ្ញុំឆោតដែរពេលគេរួចទៅទៅដែរតាមមួយពេលហ្នឹងខ្ញុំចេញផ្ទះមក ពេលហ្នឹងមានរឿងអីគេជាមួយគ្រួសារហ្មងបានសម្រេចចិត្តថាយើងយើងចេញទៅក្រៅទៀត អត់មានទេព្រោះណាពេលហ្នឹងខ្ញុំដើរលេងរៀងជ្រុលហើយខ្ញុំអត់ហ៊ានចូលផ្ទះវិញចេញម្ល៉េះ អូដើរលេងរៀងជ្រុលម៉ោងរៀងយប់ជ្រៅ ហ្នឹងហើយបង រៀងរៀងយប់ជ្រៅក៏អត់ហ៊ានចូលផ្ទះ ហើយសង្សារខ្ញុំថាទៅលេងផ្ទះស្នាក់ហ្នឹងទៅហ្នឹងទៅនៅហ្នឹងម្ល៉េះដំបូងមួយ7ថ្ងៃទៅ 6 7ថ្ងៃហ្នឹងនៅផ្ទះសំណាក់ហ្នឹងហ្មង ចាបងអត់មានចេញណា ចុះដំបូងថានៅផ្ទះជាមួយនឹងមិត្តភក្តិ ដំបូងទៅនៅមួយមិត្តភក្តិខ្ញុំនៅក្រោមផ្ទះសំណាក់ហ្នឹងដែរ អូ តែមិត្តភក្តិខ្ញុំមកពេលដំបូងមិត្តរឿងហ្នឹងក៏វាវែងឆ្ងាយមិត្តភក្តិខ្ញុំក៏វាប្រាប់វាដឹងអីអីរឿងហ្នឹងហ្នឹងហើយដល់ពេលហើយវានាំពីអង្គុយចុះមកក្រោមពេលអង្គុយចុះមកក្រោមហើយសង្សារខ្ញុំបាត់ហើយពួកវាឡើងទៅលើដល់ពេលខ្ញុំសួរវាថាវាអត់ដឹងបានឲ្យប្រាប់ឲ្យរត់ទេតែក៏ពិតវាក៏ដឹងរឿងហ្នឹងដែរដឹងថារឿងហ្នឹងម៉ែខ្ញុំមកតាមតនេះអញ្ចឹងតែវាអត់មាននិយាយនាំគ្នារត់ទៅអស់ចេញ ចឹងមិញគ្រាន់តែរុញម្ដាយបងប្អូនដួលទេណោះ រុញដួលហើយច្រានមកបងពេលហ្នឹងខ្ញុំឥឡូវមានឈរខ្ញុំមានចាំអារម្មណ៍ណាពេលគេច្រានដួលហើយបានអាមួយនឹងវាមិននិយាយហើយខ្ញុំមិនឃើញម៉ែខ្ញុំដួលហើយហ្នឹង ហើយដល់ឥឡូវយើងមកទីតាំងផ្ទះផងម្នាក់ ផ្ទះអតាំង ផ្ទះហ្នឹងក្នុងការបងប្អូនហ្នឹង ចាតែពេលឥឡូវវាធ្វើខ្ញុំបាត់តា រត់បាត់ហើយណោះ ចា ចឹង តែលឺមិត្តភក្តិវានិយាយដល់ពេលខ្ញុំនៅវាពេលមកតន់មកនេះលឺថាមិត្តភក្តិវាព្រោះទៅកពតហើយនឹងទៀតថាទៅពងសា អឺអ្នកម្ដាយនេះអឺអ្នកម្ដាយហើយមិញមិញចំណាំមុខវាចំណាំមុខវាអ្នកម្ដាយ មានក្នុងទូរស័ព្ទ អូសុំមើលមុខនេះបងទុកនឹងសឹងចាំមិនខ្ញុំយកហើយអីអូអានេះថ្លើមធ្លុំ ធំនេះ បងសុំមើល ធំណាស់អានេះ អូដល់អាវទៀតបងវាយម្ដាយវាយវាយម្ដាយទៀតអានេះវាយ អានេះវាយបដោះគ្នាអីអានេះណាណាប្រឡាញ់កូនអ្នកម្ដាយអីហ៊ានហ៊ានវាយបដោះទៀតអូនេះខត់បាន ហ្នឹងសារថាខ្ញុំនឹងមករឿងហ្នឹងដើម្បីយកលុយ បាទបាទ ខ្ញុំលក់មួយថ្ងៃមួយថ្ងៃមកវាំងលុយខ្ញុំអត់មានខ្វះចាយសម្រាប់អ្នកដែរវារកលុយជួថ្នាំអត់បាន អូលុយជួថ្នាំអត់បានណា ព្រោះអ្នកស្រីពីណាគេ ហ្នឹងហើយ នេះល្អទេតើ អានេះគ្នាអត់ដឹងទេអាសង្សារនេះគ្នាអត់មាន បានប៉ាម៉ែទេចាអាមួយវាហ្នឹងវាយបដោះ ចា អូវាយបដោះមើលមើលមើលបងស្រីបងស្រីឲ្យស្រឡាញ់ណាបងស្រី ណាគេ ក្នុងខ្សែណៃហាន់នេះណៃ ហើយវានិយាយថាវាមានប្រពន្ធមានអីទេ ថាល្អនិយាយថាល្អមកមិនស្អីអ្នកម្ដាយទួយក បិណ្ឌខ្ញុំនៅមួយវាអត់អីវាដែរ អត់អីទេហ៎តែចង់ថ្ងៃហ្នឹងមិនបានណាត់គ្នាមកមកមកអីផ្ទះអ៊ំណាក់ ផ្ទះណៃនៅ7ថ្ងៃនោះ អូនៅ7ថ្ងៃតែមានបានធ្វើអីគ្នាអត់ទេអត់ដែរអីនិយាយថងមកបងស្រី រៀបរោគឆ្លងឆ្នាំ មិនអាងតាមផ្លូវច្បាប់មិនអីមិនបានអាធ្វើមិនអានេះធ្វើមិន ធម្មជាតិណា ចាថាមនុស្សគ្នាយើងទុកចិត្តគ្នាហើយ មិនគួរណាវាធ្វើអញ្ចឹងណាសំខាន់គ្នានៅវាយអ្នកម្ដាយនឹងខិចជើងខិចដៃ វាយវាយម៉ែទៀត អាហាននេះណៃឈ្មោះគេឈ្មោះអីពេញ អត់ឈ្មោះថា ឈ្មោះថាអាយុម៉ានហើយអត់ដល់អាយុម៉ានទេដឹងដឹងសុកតែនេះណាដឹងហ៎ដឹងហ៎ដឹងហ៎អូនេះនេះនេះស្អីនេះស្អីអត់វាយហ៎អូក៏រុញ អូមីងនៅនឹងដែរមិញហ្នឹង អត់គាត់អូអត់វាយបងហ្នឹងអេសាក់សីរួក៏រុញចឹង អូរុញណោះ បងនេះចាំដៃ ណែក្តាប់ដៃហ៎ ចង់បានព័ត៌មាន ច្បាស់ជាប់ណាស់ចង់បានព័ត៌មានច្បាស់ណាបងស្រី ចាចង់បានព័ត៌មានច្បាស់ទៅឆែកនៅផ្ទះសំណាក់ អឺឆែកនៅផ្ទះសំណាក់ដេក7ថ្ងៃហ្នឹងហ៎អឺ ដល់លុកវីដេអូហ្នឹងទៀតអាហ្នឹងកាន់តែរឿងកាន់ជើងកាន់ជើងឲ្យអាមួយអាមួយវាយម៉ែខ្ញុំហ្នឹងរត់បាត់អីហើយដល់ពេលអាមួយហង្សាខ្ញុំហ្នឹងវាមិនមែនអ្នករត់តែវាអាបាទអ្នកប្រាប់ឲ្យរត់នោះវាទៅបាត់អីចាអ្នកអាអ្នកវាយមានស្គាល់ឈ្មោះហ៎មានស្គាល់ឈ្មោះអាអ្នក ប្រិមត្តជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារបាទ បាទឥឡូវមកកោភ្ញាក់ផ្អើលមែនទេយើងអញ្ចឹងករណីនេះដើមតងនោះដោយសារប្អូនស្រីគាត់មានតំណែងតំណងបាទជាមួយបាទសង្សារគាត់បាទចេញពីផ្ទះបាទ6 7ថ្ងៃទៅហើយដើរលេងជាមួយគ្នាបាទលក់របស់ស៊ីចាយដែលម្ដាយនឹងស្រឡាញ់បាទកូនបារម្ភកូនគាត់ដើររបាទស្វែងរគ្រប់កន្លែងហើយប៉ុន្តែតាមស្គាល់តាមរយៈតាមមិត្តភ័ក្តិហ្នឹងបាទក៏តាក់តងខាងបាទមេបងប្រុសដែលរស់នៅបាទផ្ទះជួលនេះបាទផ្ទះជួលហ្នឹងក៏បាទឆាតទៅទៅក៏ដឹងបាទផ្ទះនៅផ្ទះសំណាក់បាទដេវីតបាទនៅ271បាទក៏រត់ទៅឃើញបើកគ្នាឡើងឃើញនៅក្នុងបន្ទប់នឹងបកភ្ញាក់ផ្អើលបាទក៏បាទចែបាទជាម្ដាយទៅលោឡាពេញផ្ទះជួលហ្នឹងក៏បកភ្ញាក់ផ្អើលរុញគាត់រុញអីគាត់ក៏បាទទៅដាក់ពាក្យដឹងនាំកូនអីចេញទៅបាទរួចក៏គាត់ក៏ចេញពីបាទផ្ទះសំណាក់បាទដេវីតហ្នឹងមកផ្ទះខាងប្រុសនេះបាទផ្ទះខាងប្រុសគាត់ឃើញបាទខាងប្រុសដែរខាងប្រុសឃើញបាត់ហើយបាទឥឡូវខាងបងស្រីក៏មានបាទប្តឹងប្រល់ដែរគ្រាន់ឲ្យខាងប្រុសហ្នឹងទទួលខុសត្រូវបាទមាននោះខុសត្រូវនឹងកូនបាទស្រីរបស់គាត់បាទខ្ញុំដឹងស្រាប់ហើយស្រីនិងប្រុសបាទនៅមួយគ្នាបាទខ្ញុំមិនបាញ់និយាយច្រើនទេបាទនៅមួយគ្នាបាទចង់10ថ្ងៃដឹងបាទបានគេហើយ 600នឹងតាំង យកតែ600ការខាត់បង គាត់អត់មានដែរមិនណាគាត់មានមានមិនមានខ្ញុំមិនដឹងទេខ្ញុំអត់ស៊ីលុយគេទេខ្ញុំស៊ីតែលុយខ្ញុំឯង បាទបាទហើយចាំមិនសាកសីមិនថាឃើញតែច្រើនហ្នឹងខាងណាគាត់ ចាអាហ្នឹងខាងខាងគ្នាគាត់ អូខាងគ្នាគាត់ទេអូបាទ បងបើចង់និយាយថាមនុស្សបងប្អូនគ្នាគេគេសម្លាប់ចោលក៏គេថាអត់សម្លាប់ក៏ជាធម្មតាដែរថា បាទ មិនមែនសាច់យើងឈាមយើងណា បាទចុះអ្នកម្ដាយរាល់ថ្ងៃប្រកបមុខរបរដែរ ខ្ញុំលក់ដូរមុខវាំង លក់អ្នកលក់ដូរទៀតចំយ៉ាង ខ្ញុំលក់មកអាងប្រហិតបងទៀតកូនលក់ស្ទីងកូកាគ្រឿងកំប៉ុងហើយខ្ញុំលក់តែជក់លក់រាល់ថ្ងៃទៀតគ្រួសារខ្ញុំប្រកបមុខរបរទាំងអស់គ្រួសារខ្ញុំបានដើរប៉ែឡើយហើយគ្រួសារខ្ញុំគាត់បានស៊ីញើឈាមហ្នឹងមកប្តឹងគេយកលុយតែដីស៊ីអត់ទេ អាកំតិចលុយ5 600គឺអត់យកលុយគេស៊ីមកជីវិតទេ ឥឡូវមកអ្នកម្ដាយកូនគេស្រឡាញ់ ព្រោះលុយខ្ញុំខ្ញុំយកទៅលុយខ្ញុំខ្ញុំមិនបានយកលុយខ្ញុំឈាមអ្នកណា ឥឡូវកូនស្រឡាញ់គ្នាកងហើយ អត់ទេខ្ញុំអត់ឲ្យចង់និយាយថាកខ្លាចជាបាយសំខាន់គឺប្តីខ្ញុំមិនឲ្យយកខ្ញុំគាត់ឲ្យយកហើយកូនខ្ញុំក៏ខ្ញុំអត់ឲ្យពាក់ព័ន្ធទៀតទេ ថាអ្វីបានអត់ឲ្យខ្ញុំម្ដាយយក អត់ឲ្យពាក់ព័ន្ធអត់ឲ្យយកដើម្បីអីអាកូនហ្នឹងវាអត់ទំនើងអត់វាយខ្ញុំទេ បាទបាទ ប៉ុន្តែបាក់ពួកវាទំនើងវាហ៊ានវាយខ្ញុំ អូ ដល់ថ្ងៃទៅមុខទៀតគឺវាហ៊ានវាយកូនខ្ញុំហើយណាមួយម្ចាស់ផ្ទះហ្នឹងគេនិយាយថាទៀតថាអានឹងវាអត់ចង់ទទួលខុសត្រូវកូនខ្ញុំវារត់គេចណាអាផោហ្នឹងអាផោកូនគាត់ដែលតាក់ទងមួយកូនខ្ញុំហ្នឹងថាឆ្លោះគ្នានឹងកតុបហ្នឹងថាអរេលឺឆ្លោះគ្នាសាមញ្ញលឺឆ្លោះគ្នាតែមីស្រីហ្នឹងវាចុះមកមកបងលុយបងអីអត់មានលុយមានអីហ្នឹងកូននេះរត់យកជៀនយកអីហ្នឹងទៅលក់ទៀតថែមទៀត អូចឹងខាង ព្រោះខាងបងមានដែរវាដេកតាស៊ីឬមកអីនិយាយបងប្អូននិយាយថាអត់មានធ្វើអីទេវាដេកតាស៊ីទេអញ្ចឹងយកកូនខ្ញុំមកធ្វើអីទៅថ្ងៃមុខតែមានអីសុកអត់ ចាំដាច់ខាតអត់ឲ្យបង អត់ឲ្យទេខ្ញុំទាសំណងលុយខ្ញុំប៉ុណ្ណឹងបើចប់បើអត់ចប់ទេខ្ញុំក៏អត់ចប់ទេ ប្រហែល100បង 600ដុល្លារ 600ដុល្លារ ញ៉ៃពេញទឹកបើអត់ព្រមទេក៏អត់អត់ឈប់ទេ តែមិនមិនមិនរូបរាងអាណាគាត់កូនប្រសាមិនរូបរាងគាត់យ៉ាងម៉េចដែរក្មេងស្ទាវឬ អាគ្នាធម្មតា ធម្មតាទេអត់មានស្ទាវចោះកវល មិនស្ទាវចោះកវលចោះអីគឺចោះធំជារឿងធម្មតាក្មេងឥឡូវទោះតែមិនស្ទាវក៏តែគេចោះដែរព្រោះគេថ្លៃអ្នកសាក់ពេញខ្លួនមិនគិតថាអ្នកសាក់នេះអាក្រក់អីសំខាន់លើអត្តចរិតសំខាន់លើចាគាត់ស្រឡាញ់ តែអនាគតកូន ពេលពងកាភីហៅអាពេជ្រមាន ចាប៉ុន្តែនេះគាត់ជឿតាមគេ បាទបាទ គាត់យកអ្នកដែលមិត្តភក្តិហ្នឹងធំជាងកូនខ្ញុំធំជាងខ្ញុំ បាទបាទ បើគាត់គិតថាកូនខ្ញុំធំខ្ញុំក៏គិតថាខ្ញុំនឹងជាម្ដាយ បាទ វាឈរមុខនិយាយមួយខ្ញុំហីត្រូវអត់វាត្រូវរត់តាមគេត្រូវអត់បងអញ្ចឹងក៏យកពួកម៉ាក់ធំតែអនាគតក៏យកពួកម៉ាក់ធំជាងនេះត្រូវអត់បង បាទបាទ ចាំបងនិយាយតែប៉ុណ្ណឹង អរគុណច្រើនអ្នកម្ដាយអរគុណអរគុណបាទ ហើយតែថ្ងៃមុខទៅក៏យកពួកម៉ាក់ធំជាងម៉ែក្មេងជាងកូនត្រែល បាទប្រិមិត្តឥឡូវបងស្រីគាត់បាទខឹងណាស់គាត់អត់ឲ្យបាទអូនប្រុសបាទយកកូនគាត់ទេដោយសារគាត់បាទអត់ពេញចិត្តនឹងបាទរឹកពីបាទបាទប្អូនប្រុសបាទឥឡូវចាំមើលបាទភាគីបាទទាំងសងខាងដោយសារគាត់បាទស្រឡាញ់គ្នាបាទចិត្តនឹងចិត្តបាទហើយម្ដាយគាត់អត់ពេញចិត្តបាទឪពុកគាត់ពេញចិត្តឲ្យមើលបាទយ៉ាងម៉េចអីយ៉ាងម៉េចបាទវាពិបាកណាស់បីមើលបាទក្មេងៗស្រឡាញ់គ្នាបាទចាស់ទុំអត់ពេញចិត្តវាពិបាកដែរបាទគាត់ស្រឡាញ់គ្នាឈានបាទទៅនៅជាមួយគ្នាបាទបាត់បាទផ្ទះបាទ6 7ថ្ងៃមិនដឹងស្រាប់ហើយបាទស្រីនឹងប្រុសបាទសម្ោចនឹងស្គរមិនដឹងស្រាប់ហើយ។